នអួតហើយក៏មិនមែនរឹកដែរបងប្អូនអធិស្ឋានផងដែលបងប្អូនឃើញហើយខ្ញុំផុសឬក៏ live តាម Facebook ហ្នឹងណាហើយក៏គាត់តាក់ទងមកមានភ្ញៀវតាក់ទងមកខ្លះក៏មានអ្នកមិនពេញចិត្តខ្លះអញ្ចឹងណាហើយអធិស្ឋានផង Facebook ខ្ញុំក៏វាពេញយើងហៅថាពេញ friend អញ្ចឹងក៏ទទួលសមាជិកថ្មីអត់បានទេបងប្អូនអញ្ចឹងតខ្ញុំចំណាយពេលដែលយើងប្រូតែប្លុកអ្នកដែលថា Facebook គាត់ខូចឬក៏គាត់ឈប់លេងណាបានអាចទទួល friend ថ្មីថ្មីបានហើយក៏អធិស្ឋានបងប្អូនយើងទាំងអស់គ្នាដែរដែលអឺ add friend មកហើយឬក៏ chat មកហើយក៏ខ្ញុំអត់បានទទួលអញ្ចឹងណាឬដូចថា friend ខ្ញុំវាពេញហើយអញ្ចឹងខ្ញុំក៏អត់បានដឹងតែគាត់ chat មកឥឡូវក៏បញ្ជាក់ថាគាត់បើថាការងារពិតប្រាកដនិយាយពិតប្រាកដសួរនាំនឹងតម្លៃនឹងចង់ធ្វើដំបូលមេការឬម្ចាស់ផ្ទះក៏គាត់ទេមកដល់ម្ដងទៅហើយឬក៏ add Telegram ខ្ញុំលេខ017 602និង600ហើយក៏ថ្ងៃនេះចាប់ផ្ដើមមកយកក្បឿងចូលហើយបងប្អូនក៏វាស់គិតក្រេតែម្ដងនេះដំបូលនេះវារៀងវាចេះហើយយើងមើលពីលើរៀងចឹងឥឡូវយកក្រេរួចហើយហើយក៏បងប្អូនឬក៏បងមេការឬក៏ម្ចាស់ផ្ទះចង់បានការងារដែកអណែងរត់ចំគ្នាមកជុំផ្ទះអញ្ចឹងណាអាចតាក់ទងមកបើចង់បានការងារស្អាតអញ្ចឹងហើយក៏ដែកអណែងរត់ចំគ្នាមកជុំផ្ទះក៏តាក់ទងខ្ញុំបានតាមលេខទូរស័ព្ទក្នុង Facebook ឬនឹង TikTok ហើយនឹងក៏ YouTube អានេះដែកអណែងរត់ចំគ្នាមកជុំផ្ទះតែម្ដងបងប្អូនហើយក៏និយាយទៅ friend ចាស់ចាស់គាត់គាត់ដឹងហើយថាតាមដានការងារខ្ញុំធ្វើមួយមួយដូចជាដំបូលនៅខេត្តកំពង់ឆ្នាំងគាត់តែតោគាត់តោទឹកនេះតោ9បងប្អូនអញ្ចឹងក៏ផ្ទះវាមានញោចក៏មានផុសច្រើនក្លុកក្លាក់អញ្ចឹងណាហើយក៏ខ្ញុំធ្វើដែរណៃក៏រត់ចំគ្នាទាំងអស់អត់មានឲ្យខុសចំណុចណាមួយទេនេះបានតែមានថ្នាំពណ៌ទឹកប្រាក់ឯងបងប្អូនយើងលាបថ្នាំពណ៌តែម្ដងអាសាច់ថ្នាំពណ៌វាក្រាស់ជាងថ្នាំទឹកប្រាក់ថ្នាំទឹកប្រាក់យើងលាបអត់បានយូរខែតែ4 5ខែហ្នឹងគឺវាវាហើពណ៌អស់ហើយវាអត់ដូចថ្នាំពណ៌យើងលាបឲ្យជាប់បានយូរហើយច្រេះក៏ងាយឡើងស៊ីថ្នាំនឹងបានថ្នាំពណ៌យើងក្រាស់ ពេចមួយមួយសពហ៎អូននេះតាមដែកសៃមេតបូលអីហ្នឹងលាបឲ្យអមប្រុសម្ចាស់ផ្ទះឲ្យគាត់សពគាត់សំណុំពោឲ្យលាបឲ្យបានសពឲ្យគាត់ផងអានោះខាងក្រោមយកក្បឿងចូលហើយនេះយកក្បឿងចូលស្អែកបានទាញឡើងបានប្រក់តែ3 4ថ្ងៃក៏អាចនឹងដូរទីតាំងទៅខេត្តកំពង់ឆ្នាំងវិញណានេះប្រក់បិទកស៊ូបងប្អូន ពីក្នុងចិត្តហើយសល់បន្តិចទៀតពីក្រោយទៅនៅ បូលនេះខ្ញុំប៉ាន់មើលដូចជា160ការ៉េជាងព្រោះខ្ញុំមុននឹងឡើងមកធ្វើនេះខ្ញុំវាស់គិតរួចអស់ហើយតែខ្ញុំគិតដែកនិងគិតក្បឿងហើយក៏ក្បឿងបានមកមុនដែក អញ្ចឹងខ្ញុំដឹងចំនួនការ៉េមុនហើយលើនេះអញ្ចឹងហើយក៏ឡើងហើយយើងនឹងវាស់ជាក់ស្ដែងដើម្បីឲ្យបងបងចែមគាត់អ្នកមកការផ្ទះនេះអញ្ចឹងឲ្យមកមើលលេខម៉ែត្រជាក់ស្ដែងទាំងអស់គ្នាអញ្ចឹងណាហើយក៏អធិស្ឋានដល់បងប្អូនយើងដែល chat មកដែលដូចខ្ញុំនិយាយខាងដើមខាងលើអញ្ចឹងខ្ញុំវា friend វាពេញហើយយើង Facebook បានដល់5000នាក់អញ្ចឹងហើយវាពេញទៅក៏ chat មកខ្លះ chat មកដល់2 3ខែមុននោះហើយខ្ញុំទៅមកឆែកឃើញអញ្ចឹងណាអ្នកខ្លះក៏ទៅមក chat មកឥឡូវក៏ឲ្យតាក់ទងតាមលេខតែម្ដងហើយស្រួលយើង